្រូបង្រៀនម្នាក់នៅស្រុកជ័យសែនខេត្តព្រះវិហារបានសូមអភ័យទោសក្រោយយកទង់ជាតិកម្ពុជាមកទ្រាប់ក្រោមជ្រុញដើម្បីចិញ្ច្រាំប្រហុកមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education គ្រូបង្រៀនម្នាក់ឈ្មោះទឹកខូតដែលជាគ្រូបង្រៀននៅអនុវិទ្យាល័យជ័យសែនក្នុងឃុំស្អាងស្រុកជ័យសែនខេត្តព្រះវិហារបានសុំអភ័យទោសក្រោយយកទង់ជាតិខ្មែរមកទ្រាប់ក្រោមជ្រុញដើម្បីចិញ្ច្រាំប្រហុកក្នុងគោលបំណងពិសាបាយជុំគ្នាជាមួយលោកគ្រូអ្នកគ្រូក្នុងសាលាយោងតាមលិខិតសុំអភ័យទោសរបស់លោកគ្រូទឹកខូតនាថ្ងៃទី17ខែសីហាឆ្នាំ2023បានឲ្យដឹងថាលោកគ្រូបានធ្វើសកម្មភាពធ្វើម្ហូបប្រហុកចិញ្ច្រាំឋិតក្នុងសាលាអនុវិទ្យាល័យជ័យសែនក្នុងគោលបំណងពិសាបាយជុំគ្នាជាមួយលោកគ្រូអ្នកគ្រូក្នុងសាលាប៉ុន្តែក្នុងសកម្មភាពធ្វើម្ហូបនេះលោកគ្រូបានយកទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាដែលមានសភាពចាស់រហែកមកទ្រាប់ក្រោមជ្រុញដោយមិនបានគិតវែងឆ្ងាយដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ជាតិនិងប្រជាជនកម្ពុជាទូទាំងប្រទេសដោយអចេតនាលោកគ្រូពិតជាមានការសោកស្ដាយជាពន់ពេកក្នុងនាមជាគ្រូបង្រៀននិងជនជាតិខ្មែរមួយរូបដែលមានការធ្វើប្រហែសខ្វះការពិចារណាដែលសកម្មភាពនេះហាក់ដូចជាប្រមាថមើលងាយលើប្រទេសជាតិលើប្រជាជនរួមជាតិសាសន៍របស់យើងលោកគ្រូបញ្ជាក់ថាខ្ញុំបាទសូមការយោគយល់អធិស្ឋាននិងអភ័យទោសពីសំណាក់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ពិសេសលោកប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តព្រះវិហារអាដាមអភិបាលខេត្តព្រះវិហារបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមអភ័យទោសឲ្យរូបខ្ញុំបាទដោយក្តីអនុគ្រោះយោងតាមសេចក្តីបំភ្លឺព័ត៌មានរបស់មន្ត្រីអប់រំយុវជននិងកីឡាខេត្តព្រះវិហារនាថ្ងៃទី17ខែសីហាបានលើកឡើងថាកាលពីថ្ងៃទី15ខែសីហាក្នុងម៉ោងទំនេរលោកទឹកខនគ្រូបង្រៀនអនុវិទ្យាល័យជ័យសែនរួមជាមួយលោកគ្រូអ្នកគ្រូ2ទៅ3នាក់ទៀតបាននាំគ្នាចិញ្ច្រាំប្រហុកយកទៅចំហុយដើម្បីហូបបាយជុំគ្នាក្នុងពេលចិញ្ច្រាំដោយផ្ទៃតុមានសភាពមិនស្មើគ្នាលោកគ្រូទឹកខត់បានឃើញកំណាត់ចាស់ទុកលើកំណោឯកសារក្នុងបន្ទប់ទីចាត់ការរបស់អនុវិទ្យាល័យជ័យសែនយកមកកល់ជ្រុញពេលនោះគាត់ក៏បានដឹងថាជាកំណាត់ទង់ជាតិដែរតែជ្រុលហើយក៏ចិញ្ច្រាំរហូតក្នុងពេលចិញ្ច្រាំក៏មានលោកគ្រូម្នាក់យកទូរស័ព្ទដៃមកថតវីដេអូលោកគ្រូទឹកខត់ក៏បានហាមមិនឲ្យថតដែរតែលោកគ្រូអ្នកថតនៅតែថតព្រមទាំងយកទៅផុសក្នុង TikTok ទៀតផងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education